ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាធ្លាប់តែបែបស្រកត់ស្រគំមាសសុខសុភាលេងខ្លួនបែបនេះម្ដងស្អាតប្លែកតែភ្នែកតែម្ដងចាសជាការពិតណាស់ដោយតែប្រិយមិត្តបានជម្រាបរួចមកហើយពីមាសសុខសុភាគឺជាតារាចម្រៀងជើងចាស់ម្នាក់ដែលធ្លាប់ប្រឡូកវិស័យសិល្បៈក្នុងប្រទេសកម្ពុជា ជាច្រើនឆ្នាំណាស់មកហើយព្រមទាំងទទួលបានការស្រឡាញ់គាំទ្រយ៉ាងច្រើនណាស់ផងដែរជាស្ដែងក្រៅពីទេពកុសលខ្ពស់ការបង្ហើរសំនៀងយ៉ាងល្អឥតខ្ចោះរួចហើយតារារូបនេះក៏មានសម្រស់ស្រស់ស្អាតដែលស័ក្តិសមនឹងការតុបតែងខ្លួនតាមលក្ខណៈស្រកត់ស្រគំសុភាពរៀបសារនិងស៊ីវិល័យទាន់សម័យផងដែរ ដែលឡែកម្សិលមិញនេះបែរជាសង្កេតឃើញមានសុខសុភាតែងខ្លួនលើក្នុងបណ្ដាញសង្គមហ្វេសប៊ុកតាមរបៀបសិចស៊ីវិញម្ដងដោយស្លៀកឈុតពណ៌ខៀវគួបផ្សំជាមួយនឹងរាងស្រឡូនស្រស់ស្អាតនិងសាច់សមត់ខៃរលោងស្រលតែម្ដងដែលឡែកក្រោយពីបានឃើញដូច្នេះរួចមកអ្នកគ្រប់តរក៏បាននិយាយសរសើរជាហោហែទៅលើសម្រស់ ដោះស្រាយស្រស់ស្អាតរបស់តារាស្រីរូបនេះផងដែរជាពិសេសគឺបានបដូរស្ទីលសិចស៊ីម្ដងបែបនេះដែលមិនធ្វើឲ្យអ្នកគ្រប់គ្រងមានការអអន់ស្រពន់ចិត្តសោះឡើយចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា